ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នារបៀបធ្វើសាច់គោងៀតរសជាតិហឹរហើយអង់គ្លេសគេហៅថា spicy beef jerky ហើយខ្ញុំមានសាច់គោនេះចំនួនជាង2ផលបន្តិចបន្តួចអង់គ្លេសគេហៅថា flake steak ចា flake steak ហ្នឹងវានៅកន្លែងពោះគោនៅខាងក្រោមគោហ្នឹងវាពោះវាណាបងប្អូននៅរូបនៅខាងមុខនេះឃើញគេដាក់ flank ហ៎ flank ហ្នឹងវានៅខាងក្រោមចាសាច់ហ្នឹងយើងយកមកធ្វើងៀតឆ្ងាញ់ណាបងប្អូនមកធ្វើសាច់គោចង្កាក់ក៏ឆ្ងាញ់ដែរហើយបន្ទាប់មកយើងកាត់ជា2អញ្ចឹងទៅហើយបើសិនណាមើលឃើញថាវាក្រាស់ពេកបងប្អូនជា2ទៀតទេណានេះកន្លែងដែលខ្ញុំត្រូវជាហ្នឹងកន្លែងនេះចាចាំខ្ញុំយកកំបិតចង្អុលឲ្យបងប្អូនមើលទាំងអស់គ្នាចាឃើញទេកន្លែងប្រទេសហ្នឹងជាមកខាងក្រោមអញ្ចឹងទៅចាហើយសាច់គោងៀតនេះខ្ញុំអត់ធ្វើស្ដើងសាច់ស្ដើងដូចសាច់គោងៀតមុនទេណាសាច់គោងៀតមុនខ្ញុំធ្វើសម្រាប់ញ៉ាំលេងធម្មតាអញ្ចឹងទៅតែសាច់គោងៀតនេះខ្ញុំធ្វើក្រាស់បន្តិចដើម្បីខ្ញុំយកទៅងៀតហាលវាឲ្យស្ងួតចៀនហើយញ៉ាំជាមួយបាយចាបងប្អូនខ្លះគាត់មិនចូលចិត្តញ៉ាំជាមួយបាយគាត់ញ៉ាំតែទេធម្មតាដូចអាហារសម្រន់អញ្ចឹងណាប៉ុន្តែយើងកុំឲ្យក្រាស់ពេកវាព្រោះដល់ពេលយើងហាលទៅមិនងាយស្ងួតទឹកនឹងណាបងប្អូនវាមិនងាយស្ងួតចាហើយកាត់ដូចខ្ញុំអញ្ចឹងទៅចាខ្ញុំកាត់មិនសូវធំហើយក៏មិនសូវតូចដែរហើយស្រណុកខ្ញុំប្រឡាក់ហើយខ្ញុំហាលទៅលើម៉ាស៊ីនហាលខ្ញុំហ្នឹងវានេះបងប្អូនវារហ័សស្ងួតចាបន្ទាប់មកបងប្អូនត្រូវការខ្ញីហ្នឹងខ្ញីដាក់ម្ដុំអញ្ចឹងទៅអានេះកន្លែងនេះគ្រឿងនេះត្រូវស្មានខ្លួនឯងណាបងប្អូនពីព្រោះខ្ញុំអត់មានគេហៅ measurement អីត្រឹមត្រូវទេធ្វើម្ហូបខ្មែរយើងធ្វើម្ហូបអាស៊ីយើងភាគច្រើនហ្នឹងយើងស្មានតែរហូតហ្នឹងឯងមិនទៅវល់អីដូចអាមេរិកកាំងទេណាបងប្អូនចាបន្ទាប់មកដាក់គ្រឿងលាយគ្រឿងដែលបងប្អូនមានហើយហ្នឹងគ្រាន់តែយើងថែមម្ទេសផ្លោកយើងត្រាំទឹកហ្នឹងណាម្ទេសស្ងួតហ្នឹងយើងត្រាំទឹកហើយយើងចិញ្ច្រាំម្ទេសហ្នឹងទៅយើងបុកជាមួយគ្រឿងយើងហើយថែមស្លឹកក្រូចឲ្យច្រើនបន្តិចទៅណាស្លឹកក្រូចសើចចាហើយបន្ទាប់មកយើងដាក់បុកខ្ញីហ្នឹងលាយជាមួយចាចាំមើលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នានៅខាងមុខនេះតើខ្ញុំត្រូវដាក់គ្រឿងអីខ្លះមុនដែលខ្ញុំប្រឡាក់ជាមួយសាច់គោហ្នឹងចាហើយខ្ញុំនេះខ្ញុំដាក់ថ្លឹងមើលសាច់សំទោសគ្រឿងដែលខ្ញុំត្រូវមានហ្នឹងតែ7អោនកន្លះទេប៉ុន្តែខ្ញុំដាក់ខ្ញីពីលើទៅវាឡើង8អោនប៉ុន្តែបងប្អូនត្រូវចេះស្មានខ្លួនឯងទៅថាសាច់យើងមានប្រមាណហើយគ្រឿងដាក់ប្រមាណត្រូវហើយខ្ញុំយកគ្រឿងហ្នឹងមកប្រឡាក់ជាមួយសាច់គោហ្នឹងចាយើងប្រឡាក់វាឲ្យសព្វចាគ្រឿងដែលខ្ញុំធ្លាប់បុកមកហ្នឹងបងប្អូនបានតាមដានវីដេអូខ្ញុំពីមុនមកហ្នឹងភាគច្រើនខ្ញុំដាក់អំបិលបន្តិចបន្តួចនៅក្នុងត្បាល់ខ្ញុំដល់ពេលដែលខ្ញុំកំពុងតែបុកគ្រឿងហ្នឹងខ្ញុំដាក់អំបិលបន្តិចបន្តួចណាដើម្បីឲ្យវារហ័សមាត់ហើយវាមានជាតិដែរណាគ្រឿងខ្ញុំណាហើយបើសិនណាបងប្អូនមិនបានដាក់ទេក៏មិនអីដែរប៉ុន្តែដែលយើងធ្វើម្ហូបអីផ្សេងទៅយើងត្រូវចេះស្មានអំបិលទឹកត្រីអីចឹងទៅចាហើយកន្លែងនេះបងប្អូនថែមស្ករបន្តិចហើយប៊ីចេងបន្តិចហើយនឹងអំបិលបន្តិចហើយបើសិនណាបងប្អូនមិនចូលចិត្តប៊ីចេងទេដាក់ chicken flavor soup mix ហ្នឹងយើងដាក់ម្សៅស៊ុបមាន់យើងហ្នឹងយើងដាក់ថែមបន្តិចទៅណាដើម្បីឲ្យវាលើករសជាតិហ្នឹងចាហើយបន្ទាប់មកដាក់ទឹកខ្យងយើងហ្នឹងទឹកឆា oyster sauce ហ្នឹងដាក់មួយស្លាបព្រាបាយសិនអញ្ចឹងទៅហើយបន្ទាប់មកថែមទឹក honey ទឹកឃ្មុំហ្នឹងហើយត្រូវចេះស្មានបងប្អូនពីមុនហ្នឹងយើងបានដាក់ស្កររួចទៅហើយមិនអញ្ចឹងដូច្នេះហើយទឹកឃ្មុំយើងត្រូវចេះលៃដែរណាកុំឲ្យដាក់ច្រើនពេកបើដាក់ច្រើនពេកវាអាចផ្អែមជ្រុលចាហើយនៅពេលនេះបងប្អូនច្របល់ឲ្យចូលគ្នាអញ្ចឹងទៅទុកមួយសន្ទុះចាហើយបន្ទាប់មកជាសាច់បន្តិចយកទៅកម្ដៅនៅក្នុង microwave ឬមួយយើងយកទៅលីងចាដើម្បីយើងចង់ដឹងថារសជាតិសាច់គោហ្នឹងវារសជាតិយ៉ាងម៉េចណាបងប្អូនហើយបើសិនណាស្ទើរសាបអីបងប្អូនអាចថែមទឹកខ្យងយើងហ្នឹងឬមួយអំបិលបន្តិចហើយបើសិនណាស្ទើរផ្អែមថែមទឹកឃ្មុំអញ្ចឹងទៅចាហើយបន្ទាប់មកយើងភ្លក់ទៅបើសិនណាយើងថាល្អហើយយើងយកមកគេហៅថាយើងប្រឡាក់យកសាច់ហ្នឹងមកប្រឡាក់ជាមួយក្របម្ទេសយើងនេះចាមិនមែនយកក្របម្ទេសហ្នឹងទៅច្របល់ជាមួយសាច់គោទេបងប្អូនត្រូវមើលខ្ញុំឲ្យជាក់កន្លែងនេះណាបើមិនអញ្ចឹងទេម្ទេសក្របហ្នឹងវាអត់ជាប់គ្នាសពនៅក្នុងសាច់គោយើងអញ្ចឹងទេចាហើយយើងយកមួយបន្ទះហ្នឹងមកលាបជាមួយគេហៅថា chili flake ហ្នឹងបងប្អូនក្របម្ទេសយើងហ្នឹងម្ទេសមាត់យើងហ្នឹងលាបម្ដងអញ្ចឹងទៅឲ្យសពសាច់ទាំងអស់ណា
ចំហៀងខាងលើខាងក្រោមហ្នឹងឲ្យសប់ទៅពេលដែលយើងយកទៅហាលហ្នឹងវាចប់គ្នានឹងលើសាច់ហ្នឹងចាហើយមានរសជាតិហឹរឆ្ងាញ់ចំពោះអ្នកចូលចិត្តហឹរទេណាបងប្អូនបើសិនអត់ចូលចិត្តហឹរខ្ញុំមិនដឹងថាយ៉ាងម៉េចដែរព្រោះនេះសាច់គោខ្ញុំធ្វើរបៀបហឹរចាហើយបន្ទាប់មកយើងញីវាម្ទេសហ្នឹងឲ្យចូលក្នុងសាច់គោនឹងឲ្យសប់ទៅហើយត្រូវរុំសាច់គោហ្នឹងទុកមួយយប់ចាបើសិនតែបងប្អូនធ្វើប្រហែលម៉ោងល្ងាចអញ្ចឹងបងប្អូនអាចទុកនៅក្នុងទូទឹកកកបានចាហើយបើសិនតែបងប្អូនចង់បានលឿន4-5 ម៉ោងហ្នឹងប្រឡាក់4-5 ម៉ោងហ្នឹងបានហើយយកទៅហាលទៅហើយចំពោះខ្ញុំធ្វើនៅពេលល្ងាចហើយដូច្នេះហើយខ្ញុំត្រូវទុកនៅក្នុងទូទឹកកកឲ្យវាចូលជាតិហើយបន្ទាប់មកព្រលឹមឡើងហ្នឹងខ្ញុំយកទៅហាលនៅខាងក្រៅប៉ុន្តែខ្ញុំប្រើម៉ាស៊ីនហាលខ្សែភ្លើងបងប្អូនបើសិនតែបងប្អូនមានច្រើនហាលនៅកញ្ច្រែងយើងហ្នឹងឬមួយបើខ្ញុំវិញខ្ញុំហាលនៅកន្លែងខ្ញុំមានប្រដាប់ហាលខ្ញុំពីព្រោះគ្រួសារខ្ញុំក៏ធ្វើប្រដាប់ហាលត្រីហាលបកាក្រៀមហាលអីចឹងនៅខាងក្រៅតែនេះចំនួនតែ2ផោនបន្តិចបន្តួចចឹងខ្ញុំធ្វើហាលនៅលើម៉ាស៊ីនហាលខ្ញុំនេះវាស្រួលជាងណាបងប្អូនចាហើយ3-4 ម៉ោងអញ្ចឹង2-3 ម៉ោងឬមួយ3-4 ម៉ោងអញ្ចឹងបងប្អូនអាសា2 ម៉ោងអីចឹងយើងប្រែម្ដងអញ្ចឹងទៅណាដើម្បីឲ្យសាច់គោយើងនឹងវាស្ងួតទាំងសងខាងឲ្យស្មើគ្នាកុំឲ្យតែស្ងួតម្ខាងហើយម្ខាងទៀតនៅមានជាតិសើមបងប្អូននឹងអត់ល្អហើយអត់ឆ្ងាញ់ទេចាវាយើងទុកទៅវាដុះផ្សិតណាចាហើយយើងមើលថាវាក្រៀមល្មមហើយយើងដកខ្សែភ្លើងយើងឈប់ហាលយើងទៅយើងយកទៅចៀនចាបើសិនតែក្រៀមពេកវាគេហៅស្ងួតទៅបងប្អូនយើងយកទៅចៀនឬមួយយកទៅអាំងវាស្ងួតទៅខាងក្នុងនេះខ្ញុំធ្វើវាស្ងួតដែរតែវាមិនស្ងួតដល់ក្នុងច្រើនណាចាហើយនៅខាងក្នុងសាច់ហ្នឹងវាមានជាតិ juicy ណាបងប្អូនចាអត់ស្ងួតពេកទេកន្លែងនេះដូចខ្ញុំមើលទៅវាចិត្តហើយនៅមួយសន្ទុះទៀតបានហើយចាកន្លែងនេះមើលឃើញថាដូចរួចហើយខ្ញុំនឹងដកខ្សែភ្លើងហើយខ្ញុំនឹងយកទៅចៀនខ្ញុំអត់អាំងទេខ្ញុំយកទៅចៀនពីព្រោះខ្ញុំចង់ញ៉ាំជាមួយបាយឆ្ងាញ់ជាងបើយើងអាំងយើងញ៉ាំតែធម្មតាដូចជាអាហារសម្រន់ហើយបើថាចៀនមានរសជាតិឆ្ងាញ់ជាងព្រោះមានជាតិប្រេងខ្លាញ់យើងណាបងប្អូនប្រេងហ្នឹងណាវាចូលជាតិជាមួយសាច់គោនឹងជាងចាបើសិនតែបងប្អូនចង់ញ៉ាំខ្លែមស្រាខ្លែមបៀអីចឹងទៅយកទៅអាំងវិញឆ្ងាញ់ជាងចាចាំមើលនៅខាងមុខខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នារបៀបខ្ញុំចៀនចាហើយបើបងប្អូនយកទៅចៀនណាដាក់ប្រេងបន្តិចបន្តួចទៅកុំឲ្យដាក់ច្រើនពេកយើងមិនចង់បំពងទេយើងគ្រាន់តែដាក់ចៀនវាឲ្យតែវាមានជាតិកម្ដៅឲ្យឆ្អិនទាំងអស់តាហើយម្យ៉ាងទៀតយើងកុំឲ្យចៀនជ្រុលពេកប្រយ័ត្នខ្លោចហើយពេលខ្លោចហ្នឹងវាអាចល្វីងបានណាបងប្អូនហើយកន្លែងនេះខ្ញុំភ្លេចថតឲ្យបងប្អូនមើលកន្លែងនេះខ្ញុំយកអង្រែមកដំពីលើដំសាច់គោហ្នឹងឲ្យបែកសាច់ចាហើយខ្ញុំញ៉ាំជាមួយជ្រក់ត្រសក់បងប្អូនអាចញ៉ាំជាមួយបុកល្ហុងឬមួយជ្រក់ស្ពៃក្តោបជ្រក់អីផ្សេងក៏បានដូចគ្នាហ្នឹងតែកន្លែងនេះខ្ញុំនៅពេលនេះខ្ញុំមានតែជ្រក់ត្រសក់ទេចាហើយកន្លែងនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នារបៀបដែលខ្ញុំញ៉ាំសាច់គោងៀតហ្នឹងចាសាច់គោងៀតមូលហេតុដែលខ្ញុំធ្វើមកពី flake steak ហ្នឹងដោយសារសាច់គោហ្នឹងវាអញ្ចេះណាបងចេញមកអញ្ចឹងឯនេះចាខ្ញុំជាហែកវាមកមួយចំហៀងមកវាចេញមកតាមឡាញវាហ្នឹងណាចាហើយខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច Subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានតាមដានវីដេអូថ្មីទៀតហើយសូមកុំភ្លេច Follow ខ្ញុំនៅក្នុង Facebook ណាបងប្អូនដើម្បីដឹងរឿងច្រើនរៀងរាល់ថ្ងៃឬមួយរាល់ពេលវេលាពីព្រោះខ្ញុំអត់សូវ upload មកក្នុង YouTube ប្រហែលទេចាសូមអរគុណ